អ្នកអរុកស៊ីចុងការលួយម្នាក់គឺត្រូវបានគូបំណលជួលខិតតកសម្លាប់ស្រ្តីចេញអរុកស៊ីចុងការប្រាក់ម្នាក់ត្រូវគូបំណលជួលខិតតកឲ្យសម្លាប់ក៏ប៉ុន្តែបើទោះបីជាដូចណេះក្ដីទាំងអ្នកជួលនិងជនដែលដល់ត្រូវបានសមត្ថកិច្ចចាប់គាត់ខ្លួនបានភៀមភៀមហេតុការណ៍នេះគឺបានកើតឡើងកាលពីថ្ងៃទី2ខែវិច្ឆិកាម្សិលមិញនៅក្នុងភូមិអូពូឃុំក្បាលតំរីសុកសំបូរលោកអនុស្នងអាយឈុនសំបូរអធិការរងស្រុក អសម្បោទទួលបន្ទុកព្រមទន់បានយ៉ាងថាជនដាយដល់មានឈ្មោះលក្ខច័ន្ទវាសនាហើយក្លូអាយុ28ឆ្នាំហើយអ្នកជួលគឺមានឈ្មោះសុនវ៉ារីហើយវិនអាយុ45ឆ្នាំតាំងពីអ្នករស់នៅភូមិជាមួយគ្នានៅក្នុងភូមិចុងហប់ ខុមកបាដំរីស្រុកសំបូរចំណាជនរងគ្រោះគឺមានឈ្មោះហ៊ុនភៀកអាយុ61ឆ្នាំរស់នៅក្នុងភូមិឃុំកាត់ខាងលើលោកថាដោយសារតែការប្រកកันតកើនស្ត្រីជិគម្មណលក៏បានជួលជនដៃដោតំឡាយ2លានរៀលហើយជនដៃដោក៏បានយកដៃកោះចងស្រួចចាក់ស្ត្រីរងគ្រោះដែលកំពុងដេកនៅប៉ារីស្លាប់ព្រាមព្រាមតែម្ដងសម្បត្តិកិច្ចបាននឹងថាពេលនេះជនសង្ស័យទាំងពីរអ្នកបាទ កំពុងត្រូវបានស៊ូលួមដើម្បីក៏សារសម្រឹងបញ្ជូនទៅតាមទីឡាការចាត់ការបន្តតាមផ្លូវច្បាប់ចាមានលុយឲ្យខ្ចីហៃព្រមគ្រូខ្លួនណៃទៀតចាបាទនេះនរសាតែគាត់ជពជិំពេកគាត់តែមានអំណោស្រ័យគឺគាត់ដោះស្រ័យតាមរបៀបខុសច្បាប់តែម្ដងហើយអញ្ចឹងទេយ៉ាងណាក៏ដោយច្បាប់គឺច្បាប់អ្នកដែលបំព ật គឺត្រូវតែទទួលខុសត្រូវចំពោះច្បាប់បាទចា